្រោះលុយកំឡុងញើសឈាមខ្ញុំតម្រាំនឹងខ្ញុំបានលុយនឹងយកទៅបងអោយបរិយគឺលំបាកខ្លាំងណាស់តស៊ូគ្រប់ឧបសគ្គតម្រាំនឹងបានលុយនឹងយកទៅបងអោយបរិយហើយបងអោយនឹងណាមានអ្នកណាដូចខ្ញុំនិយាយចឹងអ្នកណាតវ៉ាអ្នកនឹងគឺម្ចាស់លុយនឹងមិនមែនហេងតារានឹងទៅញុះញង់អ្នកនេះអ្នកនោះគឺអត់ទេគាត់តវ៉ាព្រឹងលុយគាត់ដែរហ្នឹងគាត់ដែរទៅញុះញង់អ្នកណាទេអ្នកដែលដើរទៅជាមួយហ្នឹងគឺអ្នកហ្នឹងក៏តវ៉ាពីរឿងលុយអ្នកហ្នឹងខ្លួនឯងខ្ញុំសុំពៀវនាវឲ្យរដ្ឋាភិបាលដោះលែងគាត់មកគាត់រងភាពអយុត្តិធម៌ខ្លាំងណាស់យកគាត់ទៅដាក់គុកយកគាត់ទៅកោះតងល់អស់ចឹងខ្ញុំក៏ឈឺហើយកូនក៏រៀនអត់មានលុយមានកាក់អីចឹងហើយដល់អញ្ចឹងខ្ញុំពិបាកណាស់ខ្ញុំដេកចាំថាឲ្យទៅលុបក្រុមហ៊ុន 50% វិញព្រោះខ្ញុំគេថាក្រុមហ៊ុនអត់ទិញទេគេដេញចេញហើយចឹងសុំពៀវនាដល់បងប្អូនជនរួមជាតិជាពិសេសសម្ដេចពុកសម្ដេចម៉ាសម្ដេចវ៉ាទៅប្តីជួយរកយុតិធម៌ខ្ញុំណាត់ទៅពីអត់ទៀតសូមអរលោកជួយមេត្តាជួយខ្ញុំបងថ្ងៃខ្ញុំឈឺជាងឺលើឈាមខ្ញុំធ្វើការអត់កើតងាកវាស្រើតងាកវាធ្វើទុកខ្ញុំទៅធ្វើការអត់កើតសុំបែចង់ទៅរត់កង់3ទិញកង់3រត់ក៏រត់កើតមកពីខ្ញុំអត់មានលុយទិញអីវ៉ាន់លក់ទេ